សូមជម្រាបសួររបស់បងដែលតែតែគ្រប់តរនៅហាលីថាវ៉ាសិនក៏ដូចជាបងបងដែលតែតែតាមដាននៃការ live ជាពិភពលីថាវ៉ាសិនផងដែរចា៎ហើយឥឡូវនេះនាងជាមពីនេះខ្ញុំទៅពីនេះបងបរហាជាប្រភេទអាវសម្រាប់បងបងនារីហើយនៅបងបងបរោះណាចា៎សម្រាប់ថ្ងៃហ្នឹងគឺមានតែឈុតទៅកម្មវិធីក៏មានជាមួយនឹងអាវហើយនឹងខោក៏មានដូចគ្នាដែរចា៎ហើយបងបងដែលចូលយូរក៏ផ្លេចជួយ share ម្នាក់មួយដើម្បីបានឃើញពីមើលថ្មីថ្មីដែលខ្ញុំទៅពីនេះបងបរហាក្នុងថ្ងៃហ្នឹងចា៎ឥឡូវគាត់នឹងធ្វើការបង្ហាញតែម្ដងហើយកុំឲ្យខាត់ពេលយូរអញ្ចឹងបងបងអាចជួយ share បន្តិចទៅដើម្បីឲ្យបងបងអ្នកទីទៀតបានឃើញថាឥឡូវនេះក៏ពួកយើងនៅពីនេះកំពុងតែបង្ហាញជូនពីសម្ភារៈបុរសនិងនារីផងដែរហើយឥឡូវនេះខ្ញុំបានធ្វើការបង្ហាញជូនពីអាវក្រៅដែលជាលក្ខណៈជាផ្កាហើយសត្វចាបតាមឈើបែបនេះនិយាយទៅពាក់យើងអាចជឿយកពាក់ទៅតើជីពេលថ្ងៃក៏បានអាចចូលរួមកម្មវិធីក៏បានដែរព្រោះម៉ូដវាស្អាតហើយយើងអាចយកទៅពាក់ទៅធ្វើដំណើរទៅណាក៏បានដែរសម្រាប់អាវហ្នឹងចា៎ទៅងប់មកក៏ថែមជាមួយអាវយឺពីខាងក្នុងមកជន់ទៀតមកហើយពាក់ចំហរបស់ចំហរហ្នឹងបានដែរក៏បាត់ពាក់កដាក៏បានដែរជាមួយនឹងអាវម៉ូដហ្នឹងដែរធ្វើជាអ្នកអាវក្រៅចា៎ហើយជាប្រភេទដែលអាវនេះរាប់ចកេះយើងហើយរាប់ដៃហើយរាប់កចំពោះអាវហ្នឹងផងដែរហើយគឺសាច់របស់មែនតើពីអាវហ្នឹងសាច់កស៊ូហើយប្រែម៉ាក់សារ៉ាផងដែរចាំបងមកចាប់អារម្មណ៍ធ្វើការកំងតិចបាននេះនេះដូចអានឹងគឺអាចប្រើតាមបាននារីពាក់ក៏បានដែរអានេះបរោះក៏បាននារីក៏បានតែជាប្រភេទអាយបរោះចាប់បងចាប់បរោះធ្វើការកំងតែងបានណាគឺតម្លៃ$21កន្លះអញ្ចឹងបងចាប់បងចាប់បរោះចំពោះអាយមួយនេះបងអាចធ្វើការថតលេខកូននេះបានតម្លៃ$21កន្លះអញ្ចឹងបងចាប់បរោះអាចធ្វើការកំងតែងបានណាអាចថតជាថតកូននេះមកផ្ញើខាង Little Fashion ក្រុមការងារធ្វើការកម្មងជូនបងតែម្ដងតម្លៃ$21កន្លះហើយបងបងដែលមានការសមាជិកវិញសល់ត្រឹមបញ្ចុះតម្លៃ20%ពីលើអាហ្នឹងទៀតថាចេះសល់ជា18-19 ដុល្លារទេសម្រាប់អាហ្នឹងឥឡូវខ្ញុំបានធ្វើការផ្លាស់ប្ដូរសម្ភារៈទៀតចា៎ឥឡូវខ្ញុំធ្វើការបង្ហាញពីរ៉ូដនេះខ្ញុំកំពុងពាក់តែម្ដងចា៎ពីជាប្រភេទរបស់បងប្អូនគាត់អាចធ្វើការជិះចូលទៅកម្មវិធី birthday បានណាជាមួយនឹងឈុតអានេះខ្ញុំកំពុងពាក់នឹងចាបងប្អូនគាត់អាចធ្វើការពាក់ទៅដល់លេងក៏បានដែរឬក៏ធ្វើការពាក់ជាប្រចាំថ្ងៃក៏បានដែរជាមួយនឹងម៉ូតរ៉ូបមួយម៉ូតណាតែគេពីខាងមុខនេះគេធ្វើជារ៉ូបបែបកមូលកមូលហើយវាភ្លៀកណាជាមួយនឹងរ៉ូបមួយម៉ូតហ្នឹងចាហើយនៅពីខាងមុខវិញកន្លែងកនេះគេមានធ្វើជាប៉ាក់ផ្កាផ្កានៅជុំវិញកតែម្ដងចាគឺគេធ្វើប៉ាក់រៀងផ្កាពណ៌សនៅជាប់អានតែម្ដងបងបងក៏កំភៃថាខ្លាចបោកទឹកអីទៅខ្លាចលវោជាមួយនឹងប៉ាក់ហ្នឹងចាគឺអលវោទៅគឺគេប៉ាក់ជាប់ជាមួយនឹងសាច់អាវតែម្ដងកន្លែងដៃវិញក៏គេធ្វើជារៀងប៉ាក់បែបហ្នឹងដែរចាតែកន្លែងដៃវិញគេធ្វើរៀងប៉ាក់ការនឹងនៅមួយជុំដៃនឹងដូចគ្នាចាហើយនៅពីខាងមុខវិញគេធ្វើជាដាក់ប៉ាក់ជារូបប៉ាក់ការការធំធំតែម្ដង3នៅពីខាងមុខនេះហើយសម្រាប់នៅខាងចុងរ៉ូបហ្នឹងក៏មានជាប៉ាក់ការការបែបហ្នឹងដូចគ្នាតែមានប្រវាយវិញគឺពាក់កណ្ដាលកផ្លូវនាងខ្ញុំនៅសារនាងខ្ញុំរៀងខ្ពស់បន្តិចមើលទៅពាក់ទៅឃើញរៀងខ្លាំងបន្តិចបងបងក៏មានជាកំពស់រៀងទាបបន្តិចទៅឃើញរៀងវែងណាជាមួយនឹងរ៉ូបម៉ូតហ្នឹងសម្រាប់ពីខាងក្រោយខ្នងវិញគេធ្វើជារូបប្រកបនៅខាងក្រោយខ្នងមួយទៀតចា៎ហើយសាច់រ៉ូបវិញគឺសាច់ស្អាតមែនតើគឺសាច់រៀងតុនហើយយឺតទៀតណាបងបងក៏អាចធ្វើការមកបានគឺជាប្រភេទរ៉ូបសាច់តុនហើយយឺតទៀតដែលបងបងក៏ងាយក្នុងការស្លៀកចា៎អរដែលមានថាបញ្ហាថា skip ឬក៏រមាស់ទេជាមួយប្រភេទសាច់រ៉ូបហ្នឹងបងបង
គាត់អាចធ្វើការស្រីទៅគឺស្រួលខ្លួនចាហើយសម្រាប់រូបហ្នឹងគឺមានតែ1000តែគឺពណ៌ក្រហមសម្រាប់បងបងដែលមានមានបហផានីខ្ញុំគាត់អាចជ្រើសរើសទំហំអមបានព្រោះឯងលើខ្លួននេះខ្ញុំហ្នឹងគឺទំហំអមណាចាគឺទំហំអមពាក់ទៅឃើញរលងរលងនៅរៀងរលងតិចតិចបើខ្ញុំបងបងមានក្លោអឺតិចជាងនេះខ្ញុំអីហ្នឹង45ចោលហ្នឹងក៏អាចជ្រើសយកជាទំហំអែបានណាព្រោះឯងរូបហ្នឹងគឺពាក់ទៅឃើញរលងរលងតិចតិចចាហើយសម្រាប់ទំហំគឺមានទំហំអែរហូតដល់ XL ឯណោះសម្រាប់ឲ្យបងបងធ្វើការជ្រើសរើសបងបងដែលមានជាក្លោមានដែលតែមានជាមានធំធំអីក៏គាត់អាចជ្រើសរើសជាមួយនឹងរូបនឹងបានដែរព្រោះអីមានជាទំហំរហូតទំហំ S រហូតដល់ XL ហើយណាសម្រាប់បងបងធ្វើការជ្រើសរើសចាសម្រាប់តម្លៃគឺមានតម្លៃ $17.50 បើសិនជាបងបងមានជាកាត VIP គឺបញ្ចុះតម្លៃសល់តែ $14ប៉ុណ្ណោះជាមួយនឹងម៉ូដរូបហ្នឹងបងបងក៏ទៅថតជាមួយលេខហ្នឹងហើយផ្ញើទៅកាផេលីថា Fashion ឬក៏តំណាក់តំណងជាមួយលេខទូរស័ព្ទខាងក្រោមទាំង4ខ្សែអាចាអឺមានលេខទូរស័ព្ទចាបងបងក៏អាចថតជាមួយលេខកូននឹងហើយផ្ញើទៅកម្មផេកអ៊ីថតហ្វាសិនឬក៏អាចដាក់ជាលេខទូរស័ព្ទហើយភ្ជាប់ជាមួយនឹងលេខកូនដែលនាងខ្ញុំបានបង្ហាញហ្នឹងចាលេខកូនហ្នឹងដាក់នៅលើខមមិននឹងមកខាងក្រុមការងារនឹងធ្វើការតំណាក់តំណងទៅបងចាហើយបងបងអាចចង់តំណាក់តំណងមកហាងអ៊ីថតហ្វាសិនគ្រាន់តែខមមកលេខ0169555055ដែរសម្រាប់តំណាក់តំណងមកហាងអ៊ីថតហ្វាសិនសម្រាប់ការកំងអាយណាមួយហើយគ្រាន់តែខមមកប្រាប់លេខកូនមកក្រុមការងារធ្វើការកំងជូនបងតែម្ដងហើយឥឡូវនេះខ្ញុំបានធ្វើការបង្ហាញជូនពីអាយសក្តានដែលជាពណ៌ទឹកបិចដែលនៅលើអាយគេលេខលក្ខណៈជាលក្ខណៈចេកចេកនេះជាចេកសសបែបនេះជាប្រែម៉ាសារ៉ាដូចគ្នាហើយក្រោយគឺវាស្មើបែបនេះសក្តានគឺត្រជាក់ស្អាតមែនតើឈ្មោះសក្តានអាយហ្នឹងមានពុកមានសាយទំហំចាប់ពី S ហូតដល់ XL ផងដែរសម្រាប់អាយហ្នឹងគឺពាក់នៅលើខ្លួនគឺស្អាតបងបងអាចយកជ្រើសយកអាយសក្តានហ្នឹងបានយកទៅចូលរួមកម្មវិធីក៏បានដែរសម្រាប់អាយហ្នឹងអាចពាក់ធ្វើការបានដែរសម្រាប់អាយហ្នឹងចាំបងបងចាប់អារម្មណ៍ធ្វើការថត screenshot ជារូបរបស់ខ្ញុំបានក៏បានឬក៏ទុកជាលេខទូរស័ព្ទមកក្រុមការងារធ្វើការតំណងជូនបងតែម្ដងហើយតម្លៃត្រឹមតែ$14តែប៉ុណ្ណោះចាំបងមានកាតសមាជិកបញ្ចុះតម្លៃ20%សល់ត្រឹមបញ្ចុះតម្លៃ20%ពីលើសល់ត្រឹមប្រហែលជា $10ជាងតម្លៃពេញគឺ$14ចឹងបងៗដែលមានកាតសមាជិកគឺបញ្ចុះតម្លៃបន្ថែមទៀតគឺ20%ពីលើទៀតចាំបងចាប់អារម្មណ៍ឲ្យធ្វើការថតលេខកូននេះបានណាឬក៏ខតមកលេខទូរស័ព្ទ0116955505ផងដែរសម្រាប់ទាក់ទងធ្វើការកំងទិញពីហាង Little Fashion ចាំបងបងដែលចង់បានកាតសមាជិកហ្នឹងគាត់តែធ្វើការកំងទិញអស់$50ឬក៏មកជាដៃគូទិញបបគ្រប់ចូលគ្នាក៏ឲ្យគ្រប់$50ក៏ទទួលបានកាតបញ្ចុះតម្លៃ20%ផងដែរហើយសម្រាប់ការបញ្ចុះតម្លៃ20%ហ្នឹងគឺប្រើរយៈពេលបានមួយឆ្នាំសម្រាប់ការធ្វើការបញ្ចុះតម្លៃផងដែរហើយដល់ពេលដែលបងថ្ងៃគ្រប់កំណត់របស់បងdiscount 30%បន្ថែមថ្ងៃគ្រប់កំណត់ទៀតហើយមុន2ថ្ងៃក្រោយ2ថ្ងៃទៀតសម្រាប់បងដែលដល់ថ្ងៃគ្រប់កំណត់របស់គាត់អញ្ចឹងបញ្ចុះតម្លៃ 30% ជូនរាល់តំណែងទាំងអស់ហើយឥឡូវនេះខ្ញុំបានធ្វើការបង្ហាញជូនពីអាវប្រភេទផ្សេងទៀតផងដែរ
ចា៎ឥឡូវនេះខ្ញុំធ្វើការបង្ហាញពីមូលអឺអាសម្រាប់បងបងនារីកុំភ្លឺចា៎ដែលអានេះគឺជាប្រភេទអាសាច់សរុបរបស់បងដែលគាត់ចូលចិត្តជាប្រភេទអាសាច់សរុបយ៉ាងតន់តន់ណាចា៎គឺពាក់ទៅទៅជាសាច់សរុបមែនតើជាមួយនឹងប្រភេទអាសាច់ហ្នឹងចា៎គឺតែពីខាងមុខនេះគេធ្វើជាលក្ខណៈរាងកស្រួលហើយគេធ្វើជារាងរំភាយរំភាយតូចតិចណានៅខាងមុខនេះកន្លែងកណាពីកពីករហូតដល់ពីមុខតែម្ដងចាក់មានជាលេបទេដល់ពីខាងមុខចាគឺគេធ្វើជារាងរំភាយរំភាយបែបហ្នឹងវិញជាមួយនឹងអាប្រម៉ូតហ្នឹងចាហើយសម្រាប់ខាងដៃវិញគេធ្វើនៅកន្លែងពាក់កណ្ដាលដៃនេះធ្វើជាលក្ខណៈដៃប៉ោងដែលគេចាប់ម៉ូតគេចាប់ឲ្យជាតិតិចទៅដល់ពេលបងមកគាត់ធ្វើការពាក់នៅលើដៃទៅឃើញរាងប៉ោងនៅពាក់កណ្ដាលដៃនឹងជាមួយនឹងអាប្រម៉ូតហ្នឹងចាហើយសម្រាប់ខាងចុងដៃវិញគេធ្វើជាលក្ខណៈអូខូស៊ូយឺណាហប់នៅកន្លែងកដៃចាហើយសម្រាប់អានោះគឺពាក់មានទំហំ free size ពាក់ទៅឃើញរាងអង្គតិចបងបងនៅមានមានធំអីគាត់អាចធ្វើការពាក់ជាមួយនឹងអានោះបានដូចគ្នាអានោះគឺមាន2ពណ៌ពណ៌សហើយនិងពណ៌ការឈូកចាគឺសាច់អាវគឺស្អាតណាស់បងមកក៏ធ្វើការពាក់ទៅគឺត្រជាក់សាច់ស្រួលមែនតើងាយស្រួលក្នុងការពាក់គឺអត់មានបញ្ហាណាស់ skip ឬក៏រមាស់ទេជាមួយនឹងអាប្រភេទសាច់ស្រួលបែបហ្នឹងចាគឺសាច់ស្អាតណាស់សម្រាប់ដៃវិញគឺគេធ្វើរាងលក្ខណៈដៃប៉ោងអញ្ចឹងចាដូចនេះខ្ញុំអាចពាក់បង្ហាញជូនបងៗមើលទៅដល់ពេលគេធ្វើរាងចាប់ម៉ូតតិចនៅកន្លែងដៃហ្នឹងដល់ពេលបងក៏ធ្វើការពាក់ទៅឃើញរាងប៉ោងប៉ោងនៅពាក់ខាងពាក់កណ្ដាលដៃជាមួយនឹងខោហ្នឹងបងៗដែលមានវិកកណ្ដាលក៏គាត់អាចធ្វើការអបជាមួយនឹងអានបានដូចគ្នាចាបងចាប់រ៉ាធ្វើការថត screenshot ថតជានេះមកផ្ញើខាង little person ក្រុមការងារធ្វើការកំណត់ជូនមកតែម្ដងឬក៏ថតជាលេខកូននេះមកអូនអូនយ៉ាដៃបង្ហាញឲ្យបងៗមិនឃើញលេខកូននេះចាអានេះគឺមានទំហំ full size ហើយសម្រាប់តម្លៃគឺមានតម្លៃ $12បើសិនជាបងៗមានជាកាត VIP គឺបញ្ចុះតម្លៃសតតែ $9.60តែប៉ុណ្ណោះជាមួយនឹងអារនីខ្ញុំមកបង្ហាញមិញហ្នឹងបើមកក៏អាចថតជាមួយលេខកូននឹងហើយផ្ញើទៅកម្មភិលីថតហ្វាសិនឬក៏ទំនាក់ទំនងជាមួយលេខទូរស័ព្ទខាងក្រោមដែលនាងខ្ញុំមកបង្ហាញទៅ4ខ្សែហ្នឹងចា៎ឬក៏បងអាចទុកជាលេខទូរស័ព្ទហើយនឹងភ្ជាប់ជាមួយនឹងលេខកូនដែលនាងខ្ញុំបង្ហាញហ្នឹងមកទុកនៅលើ comment ណាខំខាងក្រុមការងារគាត់នឹងធ្វើការទំនាក់ទំនងទៅបងណាហើយបន្តិចទៀតខ្ញុំបានធ្វើការបង្ហាញជូនពី i discount ត្រឹមតែ2ដុល្លារជាងហើយនឹង1ដុល្លារ1ដុល្លារតាម1ដុល្លារហើយនឹង1ដុល្លារ2កាក់ដែរអញ្ចឹងបងប្អូនអាចជួយ share បន្តិចទៅដើម្បីបងប្អូនដទៃទៀតបានឃើញថា i មាន little fashion មានអាវចំឡៃ70% 70% 30% រហូតដល់ 75% 85% ផងដែរហើយអាវនឹងគឺចំឡៃបានមួយអាទិត្យអញ្ចឹងបងប្អូនរលងការតេញផងដែរអឺឲ្យតែត្រឹមតែ2ដុល្លារនិយាយទៅលុយខ្មែរ9500រៀលទីហើយសម្រាប់ឲ្យតែខ្ញុំបាទខ្ញុំបាទតែកំពុងតែពាក់បង្ហាញនេះគឺអត់ដល់10000រៀលទេណាតែ2ដុល្លារជាងទេតែ2ដុល្លារ37ស្កាក់អានេះណាគឺតម្លៃត្រឹមតែ9500រៀលតែប៉ុណ្ណោះចាំបងចាប់រាយធ្វើការកំងតេញបានណាគឺបញ្ចុះតម្លៃមួយអាទិត្យអឺអានេះអាមួយនេះគឺបញ្ចុះតម្លៃរហូតដល់អស់ពីស្តុកសម្រាប់អាហ្នឹងគឺមាន3ពណ៌នេះណាមានពណ៌ប្រផេះពណ៌ក្រហមឈាមជ្រូកនេះហើយនឹងពណ៌សបញ្ចុះតម្លៃរហូតដល់អស់ពីស្តុកអឺបញ្ចុះតម្លៃ 75% គឺតម្លៃពេញមកវាគឺ6.9 ដុល្លារកន្លះចុះតម្លៃ 85% ក្នុងរយៈពេលមួយអាទិត្យ 75% ក្នុងរយៈពេលមួយអាទិត្យសត្រឹមតែ2ដុល្លារ45កាក់ហ្នឹងហើយទៅបើគិតលុយខ្មែរគឺ9500រៀល
9500ចាប់អាវហ្នឹងណាចាប់បងបងចាប់រ៉ាយធ្វើការថតជារូបរបស់ខ្ញុំបាទខ្ញុំខាង Little Fashion ក្រុមការងារធ្វើការកំងជូនបងតែម្ដងនេះនេះក៏បងអាចធ្វើការថតលេខកូននេះបានណាតម្លៃតម្លៃ2ដុល្លារកន្លះប្រហែលជា2ដុល្លារកន្លះ2ដុល្លារចាបងចាប់រ៉ាយធ្វើការកំងទិញបានណាតម្លៃត្រឹមតែ2ដុល្លារតិចតួចទេគឺលុយខ្មែរគឺ9500រៀលមិនចាំតម្លៃ75%ផងដែរចុះអានឹង1000ហ្នឹងមានទំហំS រហូតដល់ XL អានេះមានអាសាច់កណាត់អត់អាសាច់កណាត់មានបងតិចទៀតប្រកាសនេះធ្វើការបង្ហាញជូនបងហ្មងនៃអាសាច់កណាត់នេះបងនេះថ្ងៃហ្នឹងខ្ញុំធ្វើការបង្ហាញអាសាច់កណាត់ប្រភេទនេះពណ៌ត្បិចតែជាគេលេងជារូបជែកបែបនេះទូចទូចទូចជែកវាពាក់នៅលើនោះស្អាតអញ្ចឹងបងបងចាប់រ້ອຍធ្វើការនេះថតលេខកូននេះបានណាតម្លៃ14ដុល្លារថ្លៃពេញហើយបងបងមានការសមាជិកសល់ត្រឹមតែសល់ត្រឹមតែ10ដុល្លារជាងតិចតួចនេះអានេះគឺតម្លៃត្រឹមតែ9500រៀលតែម្ដងអាយយឺតកមូលដៃវែងនេះធ្វើការបញ្ចុះតម្លៃហូតដល់អស់ពីស្តុកណា 75% ចា៎អាហ្នឹងគឺមាន3ពណ៌ហ្នឹងពណ៌ក្រហមពណ៌ប្រផេះហើយនិងពណ៌ខ្មៅបងបងក៏អាចជ្រើសយកពណ៌មីណាក៏បានដែរសាច់ទុនស្អាតមែនតើបាទបាទបងបងអាចពាក់ជាប្រចាំថ្ងៃបានណាសាច់យឺតស្អាតតម្លៃត្រឹមតែ9500រៀលតែម្ដងនិយាយទៅ2ដុល្លារជាងតិចតួចសម្រាប់អាវហ្នឹងចូលចាប់រ៉ាយធ្វើការកំងទិញបានហើយអាវបន្តទៀតឥឡូវឲ្យអូននេះសិនណាអូអូចាឥឡូវនេះខ្ញុំធ្វើការបង្ហាញពីម៉ូតអាវបែបអាវយឺតចាជឿមើលតែម្ដងគឺជាប្រភេទអាវយឺតបែបសាច់រៀងអឡងអឡងណាចាសាច់រៀងអឡងតិចតិចជាមួយនឹងអាវហ្នឹងបងមកក៏ធ្វើការពាក់ទៅឡើងរយៈសាច់មែនតើជាមួយសាច់ហ្នឹងចាគឺសាច់អាវហ្នឹងគឺប្រភេទជាលក្ខណៈអាវសាច់រៀងអឡងសាច់ទន់អឡងហើយយឺតទៀតចាគេលេងទៅជាលក្ខណៈអាវយឺតកមូលបែបហ្នឹងចាជាប្រភេទអាវយឺតកមូលហើយដៃវែងសម្រាប់បងក៏ធ្វើការពាក់ចាគឺបែបហ្នឹងហើយសម្រាប់ខាងក្រោមវិញគេធ្វើជារៀងយឺតទៅកន្លែងដៃគេធ្វើជារាប់តិចតិចក្លាប់ទៅកន្លែងខាងក្រោមវិញគេធ្វើជារៀងអឡងអឡងនៅលើខ្លួននេះខ្ញុំហ្នឹងគឺជាទំហំ XS គឺទៅជាងទំហំ S ទៀតណាជាមួយនឹងទំហំហ្នឹងអញ្ចឹងបងប្អូនដែលមានផាប់ផាយនេះខ្ញុំក៏អាចធ្វើការពាក់បានដែរមើលទៅវាឃើញរៀងអឡងអឡងបែបហ្នឹងបងប្អូនក៏អាចធ្វើការពាក់ទៅដើរលេងក៏បានឬក៏ធ្វើការពាក់ជាប្រចាំថ្ងៃក៏បានដែរជាមួយនឹងអាមម៉ូតហ្នឹងគឺសាច់ស្អាតមែនតែនសាច់លឹងអឡងមែនដែរណាសាច់ត្រជាក់ចាគឺសាច់ជាត្រជាក់ហើយអឡងហៀងយឺតទៀតជាមួយនឹងសាច់មួយហ្នឹងគឺមានពីរពណ៌ខ្មៅហើយនិងពណ៌ផ្កាឈូកចាបងប្អូនក៏អាចធ្វើការមើលបានគឺសាច់ស្អាតពាក់ទៅលើត្រជាក់សាច់ស្រួលមែនតែនចាគឺពណ៌មួយណាក៏បងអាចធ្វើការជ្រើសពណ៌មួយណាក៏បានដូចគ្នាពណ៌ខ្មៅឬហើយនឹងពណ៌ផ្កាឈូកចាចាសហើយសម្រាប់អាហ្នឹងគឺមាន2ពណ៌ដូចនេះខ្ញុំមកបង្ហាញសម្រាប់ទំហំគឺមានទំហំ S រហូតដល់ 2XL សម្រាប់បងៗដែលមាន
មានធំធំក៏បាក់ធ្វើការជ្រើសរើសជាមួយនឹងអានឹងបានដែរព្រោះអីវាជាប្រភេទអាយឺតហើយពាក់ទៅឃើញរៀងកឡុងកឡុងណាមិនមែនជាប្រភេទអាដែលរឹបរាងខ្លាំងទេចា៎ហើយសម្រាប់តម្លៃគឺមានតម្លៃ $11.95 បើសិនជាបងបងមានជាកាត VIP គឺបញ្ចុះតម្លៃសតតែ $10.76តែប៉ុណ្ណោះជាមួយនឹងម៉ូតអារនេះខ្ញុំបង្ហាញមិញហ្នឹងបងបងក៏អាចធ្វើការថតជាមួយលេខកូននឹងហើយផ្ញើទៅកម្មផេតថតហ្វសិនឬក៏ទំនាក់ទំនងជាមួយលេខទូរស័ព្ទខាងក្រោមទាំងបួនខ្សែដែលដាក់បង្ហាញនៅខាងក្រោមហ្នឹងចា៎ហើយឥឡូវនេះខ្ញុំបានធ្វើការបង្ហាញជូនពីអាយ1ដុល្លារពីកាក់នឹង1ដុល្លារ0.5ទៀត0.5ទៀតហើយអាយ2ហ្នឹងគឺបញ្ចុះតម្លៃ 85% ដូចគ្នាគឺសល់ត្រឹមតែ1ដុល្លារទេ1ដុល្លារពីកាក់ប៉ុន្តែប៉ុណ្ណោះគឺ4800រៀលហើយអានេះគឺនេះអានេះ4800រៀលយើទៅលក់ដល់អស់ហ្មងចែសល់នេះសល់តិចតួចទេចាំបបអាយរត់តិចបានណាអាយសក្តានុពលយឺតល្អមែនតើអាយធ្វើការកម្ងទិញបានមានខ្សែ M និង L ផងដែរស្វាក់អាយនឹងតម្លៃ1ដុល្លារពីកាក់តែប៉ុណ្ណោះខ្ញុំអាចធ្វើការទៅកម្ងទិញបានណាគឺក៏ថតលេខកូននេះបាននេះត្រឹមតែ1ដុល្លារពីកាក់តែប៉ុណ្ណោះនេះនេះលេខកូននេះ CN M23-62-40 តម្លៃ$1ពីកាក់បញ្ចុះតម្លៃ 85% ជូនតែម្ដងអាហ្នឹងណាដល់ដល់អស់ពីស្តុកដូចគ្នាហើយអាយយឺតនេះជាផេតអាយយឺតហើយលៀនតែម្ដងត្រឹមតែ$1តែប៉ុណ្ណោះ $1.05 មែន $1 $0.05ទៀតយល់អត់បាន $1មកកាក់ឯងចាំបងចាប់រស់ធ្វើការកំងទិញបានណាអានេះស្អាតគួរសមចានិយាយតែគឺសាច់ស្អាតណាសាច់បងមកក៏ធ្វើការពាក់បានគឺសាច់ស្អាតមិនអត់តូនដែរហើយតូនតែ $1តែប៉ុណ្ណោះចាំបងចាប់រស់ធ្វើការថតជាលេខកូនឬក៏ຕົកជាលេខទូរស័ព្ទមកព្រមការងារធ្វើការកណ្ដាប់ខ្នងជូនបងតែម្ដងចាសហើយសម្រាប់អានេះគឺដូចគ្នាម៉ាដូឡាមែនម៉ាដូឡាពីកាក់ចាសគឺសាច់ឡើងតុនហ្មងណាជាមួយសាច់អាវហ្នឹងសាច់តុនហើយយឺតទៀតដល់បងមកក៏ធ្វើការពាក់ទៅឡើងតិចសាច់ស្រួលណាជាមួយនឹងប្រភេទសាច់ហ្នឹងចាសបងក៏អាចធ្វើការមើលបាននេះសាច់អាវគឺយឺតណាយឺតហើយឡើងអលាស់មែនតើជាមួយនឹងសាច់អាវហ្នឹងចាសចាំបងចាប់រាប់អាចធ្វើការកំងទិញបានគឺមានពណ៌ទឹកបិចពណ៌ខ្មៅហើយនិងពណ៌ប្រផេះផេះនេះចាំបានឡាវិកបងបងក៏អាចធ្វើការរុះរយកំងណាចាក៏លើកំងក្រោយគេបងបងមករកទៀតចឹងអត់មានណាចាគឺនៅសល់បន្តិចដែរខ្លាចបងបងក៏កំងអត់តោះតែអាចធ្វើការកំងឥឡូវបានចាហើយឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញពី mode call ជុំជា mode ដែលចឹងក្រោយផងដែរនេះខ្ញុំនឹងធ្វើការបង្ហាញតែម្ដងជាមួយ mode call ដែលនេះខ្ញុំកំពុងស្ទែស្លៀកនឹងចាគឺជាប្រភេទខោសាច់កណាត់ដែលបងៗក៏អាចធ្វើការស្លៀកទៅធ្វើការក៏បានដែរណាជាមួយនឹងប្រភេទខោមួយហ្នឹងឬក៏ធ្វើការស្លៀកជាប្រចាំថ្ងៃក៏បានដែរអារៀងវែងចែកអូគេធ្វើខោហ្នឹងធ្វើរៀងចង្កេះរៀងវែងតិចតែបងៗក៏អាចធ្វើការទៅលុយជាមួយនឹងអាសបានចាដល់ពីខាងមុខគេធ្វើជាឡេវបាត់ហើយនឹងរូតមួយដល់ពីខាងមុខចាហើយជាមានជាហបប៉ៅពីរទាំងសងខាងបែបហ្នឹងហើយសម្រាប់ពីខាងក្រោយវិញគេមានជាហបប៉ៅពីរដែរតែជាហបប៉ៅបឆោតណាជាហបប៉ៅឆោតចា
ហើយសម្រាប់ដល់បាយចកេះបងបងគាត់អាចធ្វើការពេលតនុយជាមួយនឹងអាវរាប់រៀងអីទៅបងបងគាត់អាចថែមជាមួយនឹងកូនក្បាត់មួយទៀតក៏បានដែរព្រោះអីគេមានជាខ្សែសម្រាប់បងបងដាក់ជាកូនក្បាត់មួយបានទៀតចាហើយសម្រាប់សម្រងវិញគឺនៅពាក់កណ្ដាលកជើងនាងខ្ញុំជាមួយនឹងខោមួយហ្នឹងតែបងបងគាត់អាចធ្វើការស្លៀកទៅឃើញរៀងឡងឡងតិចនេះតែសារនាងខ្ញុំយកទំហំតូចមកឃើញរៀងហប់រៀងតិចហ៎ចាជាមួយនឹងខោមួយហ្នឹងខ្ញុំបងបងអាចធ្វើការតាមងតែបានហើយលេខកូដគឺចាសទំហំគឺមានពីទំហំ XS រហូតដល់ XL ឯណោះសម្រាប់បងបងធ្វើការជ្រើសរើសសម្រាប់ពណ៌គឺមានតាមពីពណ៌នឹងទេចាសហើយសម្រាប់តម្លៃវិញគឺមានតម្លៃ$18.50បើសិនជាបងបងមានជាកាត VIP គឺបញ្ចុះតម្លៃសារតែ $14.80 តែប៉ុណ្ណោះជាមួយនឹងខោមួយម៉ូដហ្នឹងចាសបងបងក៏អាចធ្វើការថតជាមួយលេខកូននឹងហើយផ្ញើទៅតាម Page Little Fashion ឬក៏អាចទំនាក់ទំនងជាមួយលេខទូរស័ព្ទខាងក្រោមដែលនាងខ្ញុំបានបង្ហាញទាំងបួនខ្សែហ្នឹងចាសគឺបានដូចគ្នាឬក៏បងអាចទុកជាលេខទូរស័ព្ទហើយភ្ជាប់ជាមួយនឹងលេខកូដរបស់នាងខ្ញុំបានបង្ហាញនឹងមកក្រុមការងារនឹងធ្វើការទំនាក់ទំនងទៅបងចាសហើយឥឡូវនេះខ្ញុំបានធ្វើការបង្ហាញជូនពីខោកបយចាំម្លេះដែលជាភេទខោកបយជើងស្មាខោកបយជើងស្មាដែលជាមានទំហំជើងវាអាចដូចជា20 19 20ណាដែលបងបងចូលចិត្តលក្ខណៈជើងកប៉ុងនេះជើងធំគឺមានទីពណ៌សម្រាប់ខោកបយនេះនេះដាក់ខោជើងស្មាចុះដែលបងបងដែលចូលចិត្តខោដែលណាខោកបយលើជើងស្មាធ្វើការកំងទិញបានណាមានពណ៌ប្រផេះកម្ដៅនិងប្រផេះដិតផងដែរមានពីរពណ៌នេះគឺជាពណ៌ប្រផេះអានេះពណ៌ប្រផេះកម្ដៅចឹងផងដែរចឹងបងចាប់រាល់ធ្វើការកំងទិញបានណាដែលខាងក្រោយដែលគេលេងកប៉ៅសម្បាញ់បែបនេះឯកបាល់ខាងមុខគេធ្វើហៀងស្លាក់ស្លោស្លោឡើងខាងផ្លូវនេះទៅផ្លូវឡើងស្លោស្លោនេះហើយតម្លៃ$23ចឹងបងចាប់អារម្មណ៍មកធ្វើការកំងទិញបានណាហើយថតលេខកូននេះមកហើយ size ចាប់ពី28ដល់34ផងដែរសម្រាប់ខោមួយនឹងណាចាំមកធ្វើការកំងទិញបានតម្លៃ$23ចំពោះខោកបយនេះបាទពួកខោកបយនេះគឺតម្លៃ$23សាច់ស្អាតនិយាយទៅគឺជាប្រភេទសាច់ខោកបយដែលសាច់ក្រាស់ណាចាសាច់ក្រាស់ហើយរៀងយឺតជាមួយនឹងសាច់ខោកបយហ្នឹងដែលបងមកគាត់ធ្វើការស្លៀកទៅស្រួលខ្លួនក្នុងការពេលស្លៀកបងមកគាត់ធ្វើការដើរក៏អុយអីគឺស្រួលណាចាគឺអត់មានបញ្ហាថាតាំងបបាក់ធ្វើការស្លៀកឲ្យកងគួយដល់អីចាគឺជាប្រភេទសាច់ខោក្រាស់ស្អាតហើយរៀងយឺតតិចៗណាជាមួយនឹងសាច់ខោមួយហ្នឹងបងបងក៏អាចធ្វើការស្លៀកបានចាតម្លៃត្រឹមតែ$23ទេប៉ុន្តែបើបងដែលមានការសមាជិកគឺមិនចំតម្លៃ20%ជូនសាច់ខោហ្នឹងចាំវិស័យមែនតើចង់អាយុសម្រាប់បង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 ហ่าគឺមានតាំងពីមដុល្លារពីកាមដុល្លារកលាចាគឺមានរហូតដល់$3ជាចាសម្រាប់បងក៏ធ្វើការកម្មងព្រោះអីឥឡូវហ្នឹង
ពេលមានកំពុងតែ discount ចាកំពុងតែ discount បងបងក៏អាចមើលមើលហាងមើលនៅហាងផ្ទាល់ក៏បានដូចគ្នាដើម្បីដឹងពីសាច់កណាត់របស់ខោអាវដូចគ្នាចាពួកអីគឺប្រភេទសាច់ខោអាវដែលបើចុះតម្លៃហ្នឹងបងបងគិតថាជាប្រភេទសាច់អាវអនយីយេចាចាគឺសាច់ខោអាវគឺសាច់អាវស្អាតណាគឺសាច់អាវស្អាតដែលបងបងក៏អាចធ្វើការពាក់បានបើសិនជាមានពេលវេលាបងអាចមើលផ្ទាល់នៅហាងក៏បានដូចគ្នាចាដើម្បីដឹងពីសាច់កណាត់របស់ខោអាវដូចគ្នាចាព្រោះនៅក្នុងហាងមានទាំងខោអាវបរោះខោអាវនារីគឺច្រើនម៉ូដមែនតើអញ្ចឹងបងបងស្បែកជើងសាច់វត្តទៀតទៅបាសេតចាបងបងក៏អាចមើលនៅហាងផ្ទាល់ហើយជាពិសេសគឺអាចលនៅទីនឹងបានទៀតចាជាពិសេសបងអាចធ្វើការលនៅទីនឹងបានតែម្ដងចាហើយអឡានិកខ្ញុំតែពីនេះធ្វើការ live បញ្ចប់ហើយគឺអស់ម៉ូដហើយចាហើយក៏សូមអរគុណបងបងដែលតែងតែតាមដានការ live ចេញពី Page Digital Fashion ចាហើយឥឡូវនេះនាងខ្ញុំតែពីនេះក៏បានបង្ហាញរួចរាប់ហើយដែរចាច្រឡំនាងខ្ញុំខ្ញុំយកអាយយឺតប្រុសមិញ3គ្រប់ពណ៌នៃអមអូខេដល់ទីទៀតក្រុមការងារធ្វើការកំងជូតដាក់កំងជូតបងតែម្ដងបងយកជីប្រភេទអីដែរវិញអីដែរខ្លីនេះមកដុល្លារពីកាក់ព្រោះមាន3ពណ៌ហ្នឹងតែអានេះក៏មាន3ពណ៌ដែរពណ៌សពណ៌ខ្មៅនេះកាន់នេះបងយកដៃវែងក៏នេះនេះអាដៃវែងនេះមាន4ពណ៌បងបងជួយប្រាប់តិចមកបងយកដៃវែងនេះក៏ដៃខ្លីចាដៃវែងនេះក៏ដៃខ្លីសម្រាប់បងបងក៏ធ្វើការដៃវែងនេះអាដៃខ្លីនេះគឺ1ដុល្លារ2កាក់ហើយអានេះ1ដុល្លារដែរ1ដុល្លារអានេះ4200លុយខ្មែរអញ្ចឹង1ដុល្លារជាង1ដុល្លារចុចប្រហែលខ្ញុំភ្លេចបាត់ហើយចាបងបើសិនជាបងក៏ត្រូវការមួតមួយណាបងបងគ្រាន់តែថតជាមួយស្គីនសតទៅស្គីនសតជាមួយនឹងមួតហ្នឹងទៅហើយផ្ញើទៅតាម Page Digital Fashion ទៅគាត់នឹងធ្វើការដាក់កម្រងជូនបងណាចាសុខងាយស្រួលណាអានេះគឺ1ដុល្លារពីកាក់ដែលមាន3ពណ៌ដែរមានពណ៌បងបងចង់បានជាអាដេក្លេនេះបងអាចស្គីនសតជាមួយនឹងអាដេក្លេនឹងបានចាមាន3ពណ៌មានពណ៌ទឹកបិចពណ៌ខ្មៅណាពណ៌ទឹកបិចពណ៌ខ្មៅពណ៌ក្រេពណ៌ប្រផេះនេះចាគឺមាន3ពណ៌ដូចគ្នានេះមាន4ពណ៌មានពណ៌ចាហើយអាវវែងដៃវែងនេះ2ដុល្លារចុចប្រមាណនេះមិនភ្លេចបាត់ទេនិយាយទៅបើលុយខ្មែរគឺ9500រៀលគឺដល់10000នេះចាបងចង់បានធ្វើការកំងតិចបានណាគឺមានពណ៌ទឹកឈឹងជុំនេះពណ៌ប្រផេះនេះពណ៌សនិងពណ៌ខ្មៅគឺមាន4ពណ៌គឺអាវលាតស្អាតមែនតើគឺសាច់ដាក់ស្អាតចាំបងអាចមើលទៅលើពេលមើលទៅលើខ្លួនគឺស្អាតមែនតើសាច់នេះយឺតល្អតម្លៃ70មិនចង់តម្លៃ75%ជូនណាអាចធ្វើការស្គ្រីនសតថតទៅគឺតម្លៃគឺក្រោយ10000រៀលទៀតគឺ9500រៀលតែប៉ុណ្ណោះចាគឺសាច់ក្រាស់ល្អមែនតើជាមួយប្រភេទអាវយឺតណាមានអានេះគឺមានកំណត់ធ្វើប្រភេទអាវនេះណាចាចាហើយចាឡានិកខ្ញុំក៏បានបង្ហាញជូនបងរួចរាល់មកហើយដែរបើសិនបងពេញចិត្តមួយណាបងគ្រាន់តែទុកជាមួយលេខទូរស័ព្ទហើយ screenshot ជារូបដែលខ្ញុំឬក៏គាត់បានបង្ហាញចឹងទៅហើយខ្ញុំកម្មផេក Digital Fashion បើសិនជាបងអត់បានថតជាមួយលេខកូដណាឬបងអាចទុកជាមួយលេខទូរស័ព្ទហើយភ្ជាប់ជាមួយនឹងលេខកូដនេះខ្ញុំបានបង្ហាញនៅលើ comment ហ្នឹងមកបងអូនស្រីមុំហ្នឹងហើយចាំតិចទៀតក្រុមការងារធ្វើការដាក់កំងជូនបងអាយសតឯងហ្នឹងគឺ9500រៀលចា
គឺបងគ្រាន់តែផ្ញើទៅកាផេលីថាផាសិនហ្នឹងក៏រួចរាល់ហើយដែរចា៎ហើយសម្រាប់បងបងក៏អាចមកមើលនៅហាងផ្ទាល់បានដូចគ្នាហើយខ្ញុំជម្រាបម្ដងទៀតចា៎គឺមកចាស់មែនតើបញ្ចុះតម្លៃពី 20% រហូតដល់ 73% ឯណោះរាល់លើមកទំនិញណាបងបងក៏អាចមកអញ្ជើញមកមើលផ្ទាល់តែម្ដងចា៎ហើយឥឡូវនេះខ្ញុំក៏បានបង្ហាញរួចបង្ហាញដែរទៅពេលនេះនេះខ្ញុំក៏សូមអរគុណបងបងដែលតែតាមដានការ live ជាមួយផេលីថាផាសិនផ្ទាល់ផងដែរចា៎ហើយរកsaying yes I guess.ត្រូវរៀងខ្ញុំតែម្ដងអ្នកអ្នកអាចអាចពុកស្ទៀងនេះគឺតម្លៃ $1 ពីកាក់ទេណាបងអាចធ្វើការថត screenshot ជារូបហ្នឹងមកខ្ញុំខាងហាលីថតវាសិតក្នុងការងារធ្វើការកំងជូនបងតែម្ដង $1ពីកាក់អូខេឥឡូវពូយើងជំពីអ្នកបានបង្ហាញជូនចប់ហើយចប់អរគុណចាំសិបងចាំកំងមកគាត់ទុកជាលេខទូរស័ព្ទបងនៅលើខមមិននឹងមកហើយកំងអាចទុកជាលេខកូនតែបានបង្ហាញនឹងលើខមមិននឹងមកខាងក្រុមការងារនឹងធ្វើការតំណាក់តំណងទៅបងឬក៏ screenshot ពេលដែលគាត់បានបង្ហាញហ្មងចាហើយនេះយើងខ្ញុំនឹងមានអ្នកច្រឡំនេះខ្ញុំរហូតបងចាខ្ញុំនឹងមានអ្នកក៏បានបង្ហាញរួចរាល់បង្ហាញដែរដល់ពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា